សូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីមេត្រីចាពេលនេះនាងខ្ញុំសូមជូនព័ត៌មានមួយដែលតាក់ទងទៅនឹងចូលរួមត្រេកអរនេះក្រិនបានកូនម្នាក់ទៀតហើយចាឥឡូវយើងមើលព័ត៌មាននេះទាំងអស់គ្នាយប់មិញនេះប្រពន្ធនៃក្រិនបានសម្រាលកូនមួយទៀតហើយនេះបើតាមការឲ្យដឹងពីអ្នកនាងប្រាំប្រិយដែលជាសមាជិកក្រុមកំប្លែងរបស់នាងក្រិនតាមការបញ្ជាក់ពីប្រាំប្រិយកូនរបស់នាងក្រិនគឺជាកូនស្រីដោយសម្រាលនៅមន្ទីរពេទ្យឯកជនមួយនៅក្នុងរាជធានីភ្នំពេញកាលពីវេលាម៉ោង8យប់មិញនេះចា៎នាងថ្លែងថាគ្រាន់តែកើតភ្លាមកូនស្រីរូបនេះត្រូវបាននាងក្រិនជ្រើសរើសឈ្មោះឲ្យរួចជាស្រេចគឺឈ្មោះសកុនបញ្ញាបើបោកទាំងកូនតើបនឹងកើតនេះតារាកំប្លែងនាងក្រិនមានកូនរហូតដល់4នាក់ឯណោះគឺប្រុស2ស្រី2ក្នុងនោះកូនប្រពន្ធដើមម្នាក់គឺកូនប្រុសបច្ចុប្បន្នកំពុងរស់នៅជាមួយនឹងប្រពន្ធដើមនៅឯខេត្តព្រះសីហនុនាយក្រិនបានរៀបការជាមួយភរិយាទី2បានជាង5ឆ្នាំហើយបន្ទាប់ពីចែកផ្លូវភរិយាដើមមុនប្រពន្ធតារាកំប្លែងរូបនេះសម្រាលកូនក៏ធ្លាប់ធ្លាយពីការពពុះកូនទី4នេះផងដែរប៉ុន្តែដំណឹងនេះនាយក្រិនធ្លាប់បានច្រានចោលវិញដោយលើកឡើងថាដំណឹងពពុះនោះគ្រាន់តែជាការបង្ហោះលេងលើបណ្ដាញសង្គមតែប៉ុណ្ណោះបែបនេះក្តីដំណឹងនេះមិនអាចលាក់ចិត្តឡើយគឺត្រូវបានធ្លាយនៅថ្ងៃនេះសម្រាប់ថ្ងៃនេះធ្វើឲ្យនាយក្រិនមិនអាចប្រកែកបានតែម្ដងចាគឺតារាកំប្លែងនាយក្រិនគឺឥឡូវនេះគឺគាត់បានទទួលកូនស្រីម្នាក់ទៀតហើយដែលជាកូនទី4របស់គាត់ចាគឺគួរឲ្យស្រឡាញ់មែនទែនគឺពិតជាល្អមែនទែនដែលកូនរបស់គាត់ទាំងអស់គឺអត់មានកាត់តាមរូបរាងរបស់គាត់ទេចាគឺពិតជាល្អមែនទែនចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា